ថ្មភាពមានឱកាសសម្ដែងព្រះសទ្ធម្មវិសេសទេសនានៅក្នុងកម្មវិធីបុណ្យទក្ខិណានុពទានគម្រប់7ថ្ងៃនៃសពអ្នកស្រីនាងរីដែលបានបាក់បែកចែកឋានលះលោកទៅកាន់បរមត្ថភូមិលោកនាងរីនាងរីនៅថ្ងៃពុធ15រោចខែភទ្របទឆ្នាំរកានាប្រស័កពុទ្ធសករាជ2561ត្រូវសម័យថ្ងៃទី20
ែកញ្ញាឆ្នាំ2017វេលាម៉ោង 10:40 នាទីយប់ក្នុងជំនួយយុ52ឆ្នាំកម្មវិធីបុណ្យតេខេណានុពទាននេះប្រព្រឹត្តទៅនៅថ្ងៃច័ន្ទ5កើតខែអាសត់ឆ្នាំរកាណបស័កពុទ្ធសករាជ2561ត្រូវនឹងសម័យថ្ងៃទី25ខែកញ្ញាឆ្នាំ2017ពិធីបុណ្យនេះប្រពធ្វើនៅបញ្ញនិវេសនខានភូមិមណ្ឌលពើភូមិស្រឡប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំទឹកដីនៃព្រះរាជាណាចក្រកម្ពុជាញាតិញោមប្រុសស្រីអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយដែលមានវត្តមាននៅទីនេះទាំងអស់ជាពិសេសគឺក្រុមគ្រួសារនៃសពគ្រប់រូបដែលកំពុងតែមានទុក្ខយ៉ាងក្រៀមក្រំដោយភរិយាដោយម្ដាយរបស់ខ្លួនបានបាក់បែកចែកឋានលះលោកនេះទៅកាន់ប្រាក់លោកប្រមុខសេចក្តីអឡោះអាល័យនៃការបែកគ្នានេះរកសេចក្តីអឡោះអាល័យឯណានីមួយឲ្យស្មើនឹងការបែកគ្នានេះមិនមានឡើយពីព្រោះការបែកគ្នាក្នុងឱកាសនេះជាការបែកគ្នាចុងក្រោយរកឱកាសដើម្បីនឹងបានជួបគ្នាសាជាថ្មីម្ដងទៀតមិនមានណារកឱកាសណាជួបគ្នាសាជាថ្មីម្ដងទៀតមិនមានប្រសិនបើឱកាសនៃការជួបគ្នានោះសន្មតតាមបែបនៃព្រះពុទ្ធសាសនាមានតែលង្វែកជាតិមានតែកន្លងជាតិអំពីនេះទៅច្រើនជាតិតទៅមុខទៀតណាក្រែងលោមានឱកាសជួបគ្នាក៏ប៉ុន្តែអត្តភាពរបស់យើងទាំងអស់គ្នានេះឥតមានណាមួយបានដឹងថាធ្លាប់ជាបងប្អូនធ្លាប់ជាមិត្តភក្តិធ្លាប់ជាឪពុកម្ដាយឬមួយក៏ធ្លាប់ជាសាលោហិតរបស់ខ្លួននោះឥតបានដឹងទេប៉ុន្តែប្រសិនបើយើងសិក្សាសូត្ររៀនតាមបែបនៃព្រះពុទ្ធសាសនាលោកធ្លាប់ចង្អុលបង្ហាញថាគ្រប់គ្នាមិនថាប្រុសណាស្រីណានោះទេសព្វសឹងតែធ្លាប់ជាញាតិឬធ្លាប់ជាឪពុកម្ដាយធ្លាប់ជាបងប្អូនធ្លាប់ជាកូនចៅរបស់គ្នាទៅវិញទៅមកគ្រប់គ្នានឹងឯងណាជួនណាអត្តភាពនេះទៅជាម្ដាយគេ3 4 5ជាតិក្រោយទៅជាកូនគេឬមួយក៏ណាទៅជាប្អូនគេទៅជាក្មួយគេណាទៅជាញាតិសាលោហិតណាក៏មានដែរមានសភាពបែបនឹងឯងណាមានសភាពបែបនឹងឯងអញ្ចឹងការផ្លាស់ប្ដូរនៅអត្តភាពនេះណាសាចុះសាឡើងឬមួយពួកក៏ពីខាងលើទៅខាងក្រោមពីខាងក្រោមទៅខាងលើនឹងសាចុះសាឡើងជាប្រក្រតីយ៉ាងនេះឯងណាក៏ប៉ុន្តែសាមញ្ញជនដូចជាអស់យើងនេះណាឥតមានណាមួយបានដឹងនោះទេណាឥតមានណាមួយបានដឹងនោះទេសម្ដែងឬមួយក៏លើកយកណាមកប្រគេនជំរាបជូនណាដូចនេះដោយសំអាងពាក្យថាវត្តសង្សារវត្តសង្សារនេះណាសម្រួលសេចក្តីឬមួយក៏ណារង្គៀសនៃណាថាជាការវិលចុះវិលឡើងឬមួយក៏ជាការសាចុះសាឡើងនៃអត្តភាពនេះឯងផ្លាស់ប្ដូរណាពីមនុស្សនេះជួនកាលជោគតិពីមនុស្សទៅកើតជាមនុស្សវិញក៏មានជោគតិពីមនុស្សទៅកើតជាសត្វក៏មានជោគតិពីមនុស្សទៅសោយទុក្ខវេទនាណាក្នុងអបាយភូមិមួយណាក៏មានជោគតិពីមនុស្សនេះទៅបរិសន្ធិនៅក្នុងសួគ៌ទេវលោកក៏មានជោគតិពីមនុស្សលោកនេះទៅណាទៅកើតនៅទីផ្សេងអំពីទេវលោកទៀតក៏មានដែរនឹងអត្តភាពនឹងយ៉ាងនឹងឯងថាអ្វីនាំឲ្យទៅកើតទៀតនោះថាវិបាករបស់ណាកម្មណាវិបាកគឺជាផលដ៏ឆ្អិនដែលសត្វបានកសាងសន្សំហើយសត្វបានធ្វើហើយដោយខ្លួនឯងណាធ្វើនៅកម្មណាកម្មនោះឲ្យផលទៅតាមពូជដើមកម្មាំងពីជាងកម្មគឺជាពូជបណ្ដុះសាព្រោះនៅពូជបែបណាពូជបែបនោះនឹងឲ្យផលទៅតាមពូជដើមជាក់ជាពុំខានឡើយឧទាហរណ៍ថាអត្តភាពនេះណាប្រព្រឹត្តប្រតិបត្តិឬមួយក៏ធ្វើនៅអំពើល្អអំពើល្អនេះជាបច្ច័យរុញច្រានវិបាកបដិសន្ធិរបស់សត្វនឹងឲ្យសត្វទៅបដិសន្ធិនៅក្នុងសួគ៌ណានៅក្នុងមនុស្សលោកដោយបច្ច័យនៃការធ្វើអំពើល្អនេះឯងណាដោយបច្ច័យនៃការធ្វើអំពើល្អនេះឯងផ្ទុយទៅវិញប្រសិនបើសត្វប្រព្រឹត្តប្រតិបត្តិឬមួយក៏ធ្វើនៅអំពើសៅមងផងទំពួងមានធ្វើនៅអំពើសៅមងដោយកាយអំពើសៅមងដោយវាចាអំពើសៅមងដោយចិត្តឬក៏ហៅថាធ្វើនៅអំពើអាក្រក់ដោយកាយវាចាចិត្តបច្ច័យនៃការធ្វើអំពើអាក្រក់នេះ
นาตีบมพอดมสาวตกกวีตะเนียขนมอบายพุ่งเมียนรู้ปลายเตะดิฉันนั้นสู้ดกายนาดิฮายคือปัจจัยในการฟื้นในอำเภอกระนาดิฮายปัจจัยในการฟื้นอำเภอกระโดยฉะนั้นเรื่องกระนั้นล้อเมียนขนมลูกในเชียร์โปรกระดัยหายในหายบานเจียมเมียนตัวสนักมุ้ยลูกลึกนาดำใบบานนาเชียร์กาผงรีในบริยากาคละนาอุติโฮธาตามนุกตาเมานาสำรับเพื่อไว้เนาะนาก็เมียนจำลายชลายยางสรุลสรุลธามนุกตาเมาสำรับเพื่อในอำเภอละอพงสำรับเพื่อในอำเภอกระพงโดยเปิดประกันคือมนุกตาเมาคือเพื่อในอำเภอละอพงนั้นอำเภอกระพงโดยเปิดประกันยางในเองก็ปนท้ายจำลายได้ตรมตรึคือมนุกตาเมาสำรับเพื่อในอำเภอละอนามนุกตาเมาสำรับเพื่อในอำเภอละอปีกรุ่มเมียนแต่อำเภอละอมุยกุดแต่นอนหอยสัตว์นั้นนาเมียนอกาบานกาดเมาเกี่ยมมนุษย์ในทีเมียนอกาบานกาดนงสูเตวโลเมียนอการู้จักตกตะบานสูท่าอำเภอละอนั้นระบีบระบีบไหมนาเตยเทวอย่างไหมหรือมุยก็เทวกากำนับสมกอลอย่างไหมแต่หาท่าอำเภอละอนุนาโลนาเอาชี้จำลายคลายคลายเมาลูกปราบธาเอาฟื้นเตียนเอาเรียกสาสลเอาเอาปรุงเจ็ดนานในหายคือเชี่ยมปื้อรอฟื้นเตียนนั่งฟื้นอย่างไม่จบนาฟื้นเตียนนั่งฟื้นอย่างไม่นาคาเอาเนื้อดอกบ่อได้คลุนเมียนตอนเน็ตดอกเตยเอาเกย์บานโฮบานปีซาอุติโฮนาเอาสำลีผมเปียตอนเน็ตดอกเตยเอาคเนียบานสำลีดันดอกกระดกพุ่งปอดรูปเรียงกายคาเปียนาเนื้อตะเจาะกระได้นาคาเปียเนื้อคาปลายปลุลดดื้อคาเปียเนื้อนาสิกระได้ยินขมักเจดามนาจังยืนก่อใจจุ่มเล็กเนื้อสมลีบมเปียนาดอลเนี่ยพองตั้งปวงได้คเนียตรึกะได้คเนียขวักขาดนั่งก่อชุมุท้าเอาเตียนได้นานั่งก่อชุมุท้ากะเอาเตียนได้นั่งก่อชุมุท้ากะทื่อเตียนได้เจ้าทื่อหล่อเตียนนายังไม่เตียนนากะเอาเนื้อบรรดาบานนาเตียนกาเอาอย่าหาหกจบเมียนบายสำลอยเจียดามดอลเน็ตดอตตีได้คณีตรึกะได้คณีควักฮาดมนุษย์ต้องอ่อนคณีนั้นนาหรือกษัตริย์ต้องอ่อนนั้นรูปเนื้อตะบานอาศัยดอกกาโบหรือโพหกปีศาตัวตูเตียนบานอาจจะรูปตะบานนาบานอาจจะรูปตะบานโดยชาวหายกาบยืนจังอ่านครูกาบยืนจังช่วยส่งครูชีวิตบอกว่านะเมียนแต่ยืนเอาเนื้ออาหารบ่อระพูนะเมียนแต่เอาเนื้ออาหารบ่อระพูเมียนไปนั่งสำล้อเชิดดาวในใจนะดำไปยังชีวิตตันตรีดำไปยังชีวิตนะยังชีพชวนนั่งเอาประพฤติมุกติดบานนะยังชีพชวนนั่งเอาประพฤติมุกติดบานนะสะเพียบแบบในใจชุมุตกาใจจุ่มเละเนื้อสิกระได้หล่อดอลคเนียนหนึ่งคเนียหรือมุ้ยก็ชุมุท้ากาเอาเตียนนะกาเอาเตียนชุมุท้าน่ะเอาเนื้อน่ะสิกระได้ละอน่ะชุมุตกาเอาเนื้อสิกระได้ละอเอาเตียนมวยเตียนลูกเอาเนื้อตีจุ่มเราเจ้าเก่าตีสนะอาศัยน่ะโดยเหยียดโยมเราใส่จ้าน่ะเนื้อสระพุ่มระบายยังนี่ก็ทลอบบานดังหรือมวยก็ทลอบบานโจลรูมอันวัดน่ะกาลปีมุนปีมุนลูกน่ะเมียนนาตีกันไล่มันจะง่ายคนมันไต่แต่เมียนสลาดำหนักเตียนไต่แต่เมียนนาตีจุ่มเริ่มดอกซ้อมรุมมุ้ยคลักก็หายท่าสลาชอเตียนในยังตื้อนาแต่อาจเอามนุษย์มาปั่มปีตึกถึงบุญสนะอาศัยหรือมุ้ยก็จะเริ่มเก่าบ้านนากัดบนถอยนาเพียบเนื้อหอดหรือมุ้ยก็จูงจะเริ่มดำใบนาเยากำลังหรือกัดบนถอยนาเก็บดาวเขียดดาวละหนึ่งละนี่ก็ชั่วท้าจีกาเอาเตียนได้น่ะเอาสิกระได้สกสรูลเอาตีจิมเราเข้าก้าวดอลเน็ตดอตีน่ะเอาตีจิมเราเข้าก้าวดอลน่ะเน็ตดอตีนี่คือจีกาเอาเนื้อสิกระได้ล้อน่ะนี่คือจีกาเอาเนื้อสิกระได้ล้อน่ะกาเอาเนื้อสินาสนะเตียนเอามวยเทียดคือเอาเนื้อคิดเลียนน่ะเพศเจ้าเมียนกิชื่อน่ะเมียนกิมันสบายจัดตือปรึกษาตือปิครูยกบอลตือเอากำลังจัดดอลเน็ตดอตีหรือมวยก็เอาลอยเชียบบอลนาจุ่มงื้อเจดามละนังละนังนังชุมพุทธาเจกาเอาเนื้อกิเลียนนาเพศเจตียนหรือมุ้ยก็เมียนเนี่ยไอ้นาดิมุ้ยเสร็จตักนาจังตัวตูเตียนตักไอเจดามละนังละนังนายืงก็เอาเนื้อตักนามุ้ยตลหรือมุ้ยก็มุ้ยดอกนาดอลเนี่ยนี่ดอลเนี่ยนุกได้กวาดเตยการเนื้อตักนังนังชุมพุทธาเจกาใจจุ่มเล็กเนื้อกิเลียนนาเพศเจตียนได้นานังชุมพุทธาเจกาใจจุ่มเล็กเนื้อกิเลียนนาเพศเจตียนได้
សប្បុរសស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយនេះឈ្មោះថាឲ្យទៀនណានេះឈ្មោះថាឲ្យទៀនឲ្យទៀននឹងបំបែកជា2ណាបំបែកជា2គឺឲ្យទៀនសម្រាប់ត្រូវទ្រូងរាងកាយនឹងឲ្យទៀនសម្រាប់ត្រូវទ្រូងណាចិត្តណាឲ្យទៀនសម្រាប់ត្រូវទ្រូងកាយនឹងឲ្យទៀនសម្រាប់ត្រូវទ្រូងចិត្តពីព្រោះណាសន្នមត់មហាភូតរូបទាំង4នេះណាមាននាមរូបណាមានណារបស់មានវិញ្ញាណផងមានរបស់ឥតវិញ្ញាណផងណាឬមួយក៏ណាមាននាមផងមានកូនផងណាដោយសន្នមត់ឬមួយក៏ណានិយាយតាមណាការសន្នមត់ក្នុងខណ្ឌនិយាយសន្នមត់តាមមន្ត្រីថាមានរូបវេទនាសញ្ញាសង្ខារណាដោយសន្នមត់ណាហៅថារូបដោយសន្នមត់ហើយក៏មានវិញ្ញាណអាស្រ័យនៅនឹងរូបនេះណាថែមទៀតផងណាដូច្នោះហើយណាមិនមែនគាត់គួងបានតែកាយណាអាចធ្វើឲ្យជីវិតនេះរស់រៀនជាបន្តឬក៏អស់កាលជាយូរអង្វែងមិនមែនទេត្រូវគាត់គួងណាផ្លូវចិត្តនឹងផងអញ្ចឹងអាហារសម្រាប់ត្រូវទ្រូងផ្លូវកាយដោយបានរៀបរាប់មកហើយជ័យវរៈសម្លៀកបំពាក់ក្របដណ្ដប់ភូមិពាត់រូបរាងកាយបណ្ណបាតសម្រាប់ញ៉ាំងកម្លាំងឲ្យកើតព្រមសម្រាប់ញ៉ាំងជីវជួនឲ្យបន្តទៅមុខទៀតសេនាសនៈណាជាទីជំរកជ្រកកោនណាឲ្យសัตว์បានសេចក្តីសុខស្រួលស្រមួលអិរិយាបថកិលានភេសជ្ជៈសម្រាប់ណាមើលការខុសត្រូវសម្រាប់ជាបាលអាការៈរូបដែលមានវិបត្តិវិបរិតកើតឡើងជួយស្រមួលតាមដែលអាចធ្វើទៅបានយើងមានអាហារសម្រាប់គួតគួងផ្លូវកាយហើយយើងត្រូវមានអាហារសម្រាប់គួតគួងផ្លូវចិត្តនឹងជាបន្តទៅទៀតអាហារសម្រាប់គួតគួងផ្លូវចិត្តគឺអ្វីអាហារសម្រាប់គួតគួងផ្លូវចិត្តនឹងគឺប្រធមណាអាហារសម្រាប់គួតគួងផ្លូវចិត្តនឹងគឺប្រធមមិនមែនអាហារសម្រាប់គួតគួងផ្លូវចិត្តនឹងគឺសំភារៈទាំងឡាយនៅលើលោកនេះណាមានផ្ទះសំបែងដីធ្លីតុបតូសាឡុងកៅអីម៉ូតូឡានឡាក់ណាមិនមែនទេមិនមែនទេគឺចិត្តណាគឺប្រធមចិត្តនេះត្រូវការប្រធមនឹងចូលមកអោបស្ទប់ចូលមកអោបរុំណាចូលមកជួយគ្រប់គ្រងទើបអាចនឹងនៅទើបអាចណាមានស្ថិរភាពទៅបានណាចិត្តនឹងមិនមែនណាចេះតែអាចនៅជាប្រក្រតីទៅបានទេណាជួនកាលយើងមានផ្ទះណាធំទ្រនំខ្ពស់ក៏ប៉ុន្តែគ្មានភាពសុខស្រួលក៏មានដែរដោយការមិនយល់ចិត្តគ្នាដោយការមិនយល់អំពីប្រធមអីជាដើមលក្ខនឹងលក្ខនឹងណាធ្វើឲ្យយើងរស់នៅមិនបានសុខស្រួលណារស់នៅមិនបានសុខស្រួលនេះមកអំពីជីវិតខ្វះប្រធមណានេះមកអំពីណាជីវិតនឹងខ្វះប្រធមសពបរោះស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាគ្រប់ទៅនឹងគ្នាមួយទៀតសាធុសពបរោះស្រីប្រុសទាំងឡាយត្រូវធ្វើនៅអំពើល្អតាមរយៈនៃការរក្សាសិលណាតាមរយៈនៃការរក្សាសិលរក្សាសិល5ក្តីរក្សាសិល8ក្តីតាមសមគូណាដល់អធិស្ឋៃតាមសមគូដល់ការតាំងចិត្តបានរបស់អស់លោកអ្នកសាធុសពបរោះស្រីប្រុសទាំងឡាយសិលនេះមានគុណានុភាពធំធេងណាស់សាធុសពបរោះណាសិលនឹងមានគុណានុភាពធំធេងណាស់សិលទី1ធ្វើឲ្យខ្លួនបានអាយុវែងសិលទី2ធ្វើឲ្យខ្លួនសុខសบายដោយណាភោគៈសម្បត្តិសិលទី3ធ្វើឲ្យខ្លួននឹងឯងមានសុភមង្គលក្នុងក្រុមគ្រួសារសិលទី4ធ្វើឲ្យគេមិនឆោបោកធ្វើឲ្យគេមិនកុហកធ្វើឲ្យគេមិនចោតប្រកាន់សិលទី5នឹងធ្វើឲ្យខ្លួនមានស្មារតីល្អនេះគឺជាផល្លានិសង្ឃនេះគឺជាអានិសង្ឃនេះគឺជាអានុភាពរបស់សិលណានេះគឺជាអានុភាពរបស់សិលជានិអនុជួនណានិចមួយណាមានសិលជានិអនុជួននោះឯងណាតែងតែបាននៅលទ្ធផលទាំង5ដូចបានលើកឡើងអំបិញមិញនឹងឯងជានិអនុជួនទាំងឡាយដើម្បីឲ្យប្រក្រតីនៃសិលប្រក្រតីនៃទាននេះស្ថិតស្ថេរជេរកាលក្នុងចិត្តសន្តានសាធុសប្បុរសស្រីប្រុសណាជារៀងរហូតចូលជានិអនុជួនទាំងឡាយណាអប់រំឬក៏មើលការខុសត្រូវឬថែទួនណាទុកដូចជាយើងធ្វើស្រែក្តីទុកដូចជាយើងធ្វើចំការក្តីកាលបើដំណើរដំណាំបានដុះឬមួយក៏កើតឡើងនៅក្នុងដីនោះហើយប្រសិនបើម្ចាស់ណាចំការម្ចាស់ស្រែនោះមិនថែធួនមិនយកចិត្តទុកដាក់ក្នុងការថែរសាទេដំណើរដំណាំដែលកើតនៅលើដីនោះឯងមិនបានផលច្រើនទេឬក៏មិនបានផលទៅតាមការណាចង់បានទៅតាមការគ្រោងទុករបស់ខ្លួននោះទេអញ្ចឹង
តម្រូវឲ្យម្ចាស់ដីតម្រូវឲ្យម្ចាស់ចម្ការនោះឯងត្រូវថែទួនត្រូវមើលការខុសត្រូវណាឲ្យបានដិតដល់ជាបន្តទៅទៀតទើបទទួលបាននៅលទ្ធផលច្រើនណាទើបទទួលបាននៅលទ្ធផលច្រើនសពបរោះស្រីប្រុសអ្នកគ្រប់ជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយយើងទាំងអស់គ្នាណាដោយសន្មតណាយើងទាំងអស់គ្នាដោយសន្មតនេះពេលបច្ចុប្បន្ននេះយើងច្រើនតែឲ្យតម្លៃទៅលើសម្ភារៈណាយើងច្រើនតែឲ្យតម្លៃទៅលើសម្ភារៈឲ្យអ្នកនោះឯងសបូសបាយយ៉ាងនេះឲ្យអ្នកនោះឯងសបូសបាយយ៉ាងនោះឲ្យអ្នកនោះឯងគេអស្ចារ្យយ៉ាងនេះឲ្យអ្នកនោះឯងគេអស្ចារ្យយ៉ាងនោះណាធាតុពិតជាក់ស្ដែងទៅភាពអស្ចារ្យនេះណាសុទ្ធសឹងតែយើងអាចរកបានដូចទៅនឹងគ្នាណាសុទ្ធសឹងតែយើងអាចរកបានដូចទៅនឹងគ្នាឲ្យតែព្យាយាមធ្វើណាឲ្យតែព្យាយាមធ្វើណាដូចលើក្នុងសិល5អំបញ្ញមិញអញ្ចឹងណាដូចលើក្នុងសិល5អំបញ្ញមិញអញ្ចឹងអ្នកចង់បានទ្រព្យមានតែអ្នកណាធ្វើវិនិយោគណាធ្វើវិនិយោគគឺខិតខំនាំគ្នាធ្វើនៅអំពើល្អមានធ្វើនៅទានជាដើមបើសិនបើគ្មានបច្ច័យពីអតីតជួយឧបត្ថម្ភផងទេនាពេលបច្ចុប្បន្ននេះសូម្បីតែយើងខិតខំប្រឹងប្រែងយ៉ាងណាក៏មិននៅដែរណាខិតខំប្រឹងប្រែងយ៉ាងណាក៏មិននៅដែរសពបរោះស្រីប្រុសទាំងឡាយគឺមិននៅទាល់តែសោះហើយពីព្រោះអីពីព្រោះណាបុណ្យចាស់របស់សត្វនឹងមិនមានឬមួយក៏បុណ្យចាស់របស់សត្វនឹងតិចតួចដល់ទៅបុណ្យចាស់របស់សត្វនឹងមានតិចតួចធ្វើម៉េចឲ្យសត្វសបូរសบายដូចអ្នកដតីណាធ្វើម៉េចនឹងឲ្យសត្វនឹងសបូរសบายដូចអ្នកដតីមិនសបូរសบายដូចអ្នកដតីនោះទេណាមិនសបូរសบายដូចអ្នកដតីនោះទេដូច្នោះការខ្វះខាតមកអំពីមិនបានធ្វើការវិនិយោគឬមួយក៏មិនបានធ្វើអញ្ចឹងបើដឹងហើយថាយើងខ្វះខាតយើងមិនទាន់បានធ្វើឬមួយក៏ធ្វើបានតិចតួចខិតខំនាំគ្នាធ្វើឲ្យបានច្រើនណាទើបទទួលបាននៅផលច្រើនណាទើបទទួលបាននៅផលច្រើននេះជានានុជនទាំងឡាយត្រូវធ្វើដោយខ្លួនឯងឥតមានទៅពឹងផ្អែកឬមួយក៏ណារងចាំអ្នកដតីនោះទេត្រូវខិតខំណាធ្វើដោយខ្លួនឯងទើបទទួលបានផលដោយខ្លួនឯងពីព្រោះអត្តភាពនេះផ្លាស់ប្ដូរយើងសោយផលដោយខ្លួនឯងមិនមែនលោកឪពុកយើងជាអ្នកសោយផលជំនួសអ្នកម្ដាយយើងជាអ្នកសោយផលជំនួសបងអូនយើងជាអ្នកសោយផលជំនួសបងយើងជាអ្នកសោយផលជំនួសឬអ្នកនេះអ្នកនោះជាអ្នកសោយផលជំនួសអត់ទេគឺបុគ្គលណាធ្វើបុគ្គលនោះគឺជាអ្នកទទួលណាបុគ្គលណាធ្វើបុគ្គលនោះជាអ្នកទទួលសំដោយព្រះពុទ្ធដីកាលោកលើកឡើងយកមកបញ្ជាក់ណាថាកម្មតាយាតោកម្មយោនីកម្មពន្ធុកម្មបនិសរណាយ៉ាងកម្មង្កេសតិតសពសត្វទាំងឡាយដែលបដិសន្ធិឬក៏ដែលកើតមកនឹងអាស្រ័យទៅតាមកម្លាំងកម្មនឹងជួយចាត់ចែងជួយឧបត្ថម្ភពីព្រោះសត្វមានកម្មជាផៅពួងមានកម្មណាជាមរតកមានកម្មជាទាយាទណាមានកម្មតាំងតែអំពីកំណើតបច្ច័យដែលសត្វបានកសាងសន្សំណាអំពើល្អឬក៏អំពើអាក្រក់ដែលសត្វបានធ្វើហើយណាជាបច្ច័យធ្វើឲ្យសត្វបានសុខឬមួយក៏បានទុក្ខដោយខ្លួនឯងណាសត្វធ្វើនៅអំពើល្អគ្រាន់តែកើតភ្លាមកើតក្នុងត្រកូលដរដំម្ដំបាត់ណាគ្រាន់តែកើតភ្លាមកើតក្នុងត្រកូលដរដំម្ដំបាត់គ្រាន់តែកើតមកក្នុងត្រកូលដរដំម្ដំបាត់ហ្នឹងខុសគ្នាបាត់ទៅហើយណាខុសគ្នាពីត្រកូលទី1និងត្រកូលទី3ហ្នឹងខុសគ្នាបាត់ទៅហើយណាយើងនៅឆ្ងាយអំពីគេហ្នឹងមណាមណីណានៅឆ្ងាយអំពីគេហ្នឹងឆ្ងាយមែនទេណាឆ្ងាយមែនទែនឧទាហរណ៍ថាគេហូបចុកនឹងគ្រប់គ្រាន់គេមិនខ្វល់អំពីការខ្វះហូបយើងនឹងទាល់តែប្រឹងប្រែងបានហូបណាទាល់តែប្រឹងប្រែងបានហូបនឹងអញ្ចឹងក្រំតែលັດតផលចេញមកនោះគឺវាខុសគ្នាបាត់ទៅហើយតាំងពីចំណុចចាប់ផ្ដើមណាតាំងពីចំណុចចាប់ផ្ដើមនឹងមកអំពីអីថាមកអំពីបុណ្យរបស់យើងនឹងវាខុសគ្នាអញ្ចឹងការណាបដិសន្ធិឬមួយក៏ការកើតរបស់សត្វនឹងក្រំតែកើតភ្លាមមកនឹងគឺខុសគ្នាបាត់ទៅហើយណាកើតមកភ្លាមនឹងខុសគ្នាបាត់ទៅហើយមួយកើតក្នុងត្រកូលពងពោះមួយកើតមកក្នុងត្រកូលលំបាក់លំបិនអញ្ចឹងអ្នកកើតក្នុងត្រកូលលំបាក់លំបិនតាល់តែប្រឹងប្រែងមែនតើទៅទទួលបាននៅអាហារហូបចុកដល់ទៅពេលគេកើតក្នុងត្រកូលដកដងម្ដំកើតក្នុងណាត្រកូលពងពោះណាគេកើតមកនឹងគេរកតែមាត់សម្រាប់បរិភោគអាហារនឹងមិនចង់ណាបានផងឬមួយក៏គេរកតែផ្ទៃដាក់អាហារនឹងណាមានន័យថាណាផ្ទៃនឹងវាតូចណាឬមួយក៏ផ្ទៃនឹងឯងណាវាដូចជាតិចសម្រាប់គេផងណាចំពោះយើងអ្នកខ្វះខាតនោះរក
តែអាហារសម្រាប់ទទួលទានសម្រាប់តែបង្គ្រប់ផ្ទៃនឹងចង់លំបាកទៅហើយណានេះជារឿងរបស់វដ្តសង្សារនេះឯងលោកអ្នកសពបរោះស្រីប្រុសគ្រប់គ្នាទាំងអស់ចូលអស់លោកអ្នកសពបរោះស្រីប្រុសពិចារណានៅរបស់ដែលសុំមិនបានណាជាបន្តបន្តិចទៅទៀតណាឲ្យកើតនៅសង្វេគកធខ្លះព្រោះយើងទាំងអស់គ្នាទាំងប្រុសទាំងស្រីចាស់ក្មេងគ្រប់វ័យវត្តនីការនេះយើងពិតប្រាកដណាស់ណានៅពេលដែលបានកើតមកហើយយើងពិតជាមិនអាចសុំអ្វីបានដោយពិតប្រាកដណាសូមបីតែរបស់ដែលយើងសន្មតថាវានៅជាមួយខ្លួនយើងជារបស់យើងនឹងក៏យើងសុំមិនបានកុំដល់ទៅមាសប្រាក់លុយកាក់របស់របរក្រៅខ្លួនសូមបីតែរបស់នៅជាប់ខ្លួនយើងនឹងក៏យើងមិនអាចសុំបានដែរណាតាមការចង្អុលបង្ហាញរបស់លោកអ្នកប្រាជ្ញទាំងឡាយមានភាសានៅក្នុងពុទ្ធសាសនាលោកបានប្រាប់យើងទាំងអស់គ្នាថាមនុស្សកើតមកសុំឲ្យណាខ្លួននឹងរស់នៅណាជាប្រក្តីយ៉ាងនឹងរហូតកុំឲ្យចាស់ណាសុំមិនបានទេណាកើតមកឧទាហរណ៍ថាតាំងពីតូចរហូតដល់ធំណាពេញក្រមុំពេញកំឡោះឬក៏ត្រឹមបានប្តីបានប្រពន្ធនឹងសូមកុំឲ្យខ្លួននឹងចាស់តទៅទៀតណាសុំមិនបានទេណាសុំកុំឲ្យចាស់នឹងសុំមិនបានទេណាដល់ទៅពេលចាស់ហើយសុំកុំឲ្យឈឺនឹងក៏សុំមិនបានដែរមានរូបមានរោគទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងគ្មាននរណាមួយដែលគ្មានរោគនោះទេគ្រាន់តែណារោគយ៉ាងនេះរោគយ៉ាងនោះណាសភាពជាប្រកដីរបស់រូបនេះសភាពជាប្រកដីរបស់ខណ្ឌ5នេះសភាពជាប្រកដីរបស់សត្វគឺមានរោគជាប្រកដីណាមានរោគជាប្រកដីហើយរោគនីមួយនីមួយសុទ្ធតែអាចបញ្ចប់ជីវិតរបស់សត្វបានមិនមែនទេរោគនេះបន្តិចរោគនោះច្រើនណារោគនោះធ្ងន់បានអាចបញ្ចប់ជីវិតសត្វបានរោគនេះណារោគបន្តិចបន្តួចឬមួយក៏រោគស្រាលស្រាលมันអាចបញ្ចប់ជីវិតរបស់ខ្លួនបានមិនមែនទេរោគអ្វីក៏អាចបញ្ចប់ជីវិតរបស់ណាសត្វបានដែរដល់ទៅពេលសត្វឈឺហើយសត្វក៏ធ្វើការអង្វរកឬមួយក៏សត្វធ្វើការស្នើសុំថាប្រសិនបើឈឺក៏ឈឺទៅចោះសុំកុំឲ្យស្លាប់នឹងក៏សុំមិនបានដែរណាសុំកុំឲ្យស្លាប់នឹងក៏សុំមិនបានដែរសុំឲ្យនៅឈឺអញ្ចឹងរហូតចោះណាកុំឲ្យតែស្លាប់សុំមិនបានណាឬក៏ណាសត្វនិយាយជាបន្តទៅទៀតខាងបើសិនជាថាទុកស្កាត់សេចក្តីស្លាប់នឹងមិនបានទេស្លាប់ក៏ស្លាប់ទៅចោះតែក្រោយអំពីស្លាប់នឹងសូមឲ្យខ្ញុំបានកើតជួបជុំក្រុមគ្រួសារកូនប្រពន្ធប្តីស្រីរបស់ខ្ញុំវិញកើតនៅទីនេះវិញកើតក្នុងតកូលនឹងវិញក៏សុំមិនបានញាតិញោមណាសុំមិនបាននឹងរបស់4យ៉ាងនឹងសុំមិនបានទេសុំកុំឲ្យចាស់ក៏មិនបានសុំកុំឲ្យឈឺក៏មិនបានសុំកុំឲ្យស្លាប់ក៏ណាមិនបានក្រោយអំពីស្លាប់ទៅសុំឲ្យបានកើតមកជាមនុស្សឬកើតក្នុងតកូលនឹងតដែលក៏អត់បានដែរនៅក្នុងចំណុចចុងក្រោយនេះលោកណាធ្វើជានិទស្សណាលោកធ្វើជានិទស្សធ្វើជាលក្ខណៈសួរឆ្លើយធ្វើជាលក្ខណៈបំផុសណាដើម្បីបង្កើតណានៅបញ្ហានេះឲ្យរឹងរឹតតែវុតថាឲ្យរឹងរឹតតែពឹសស្ដាទៅឲ្យរឹងរឹតតែរៀងវែងបន្តិចទៅលោកធ្វើការសាក់សួរណាចំពោះគ្នានឹងគ្នាទៅវិញទៅមកទៀតថាណាក្រោយអំពីសត្វជុកតិទៅណាឬក៏សត្វនឹងរៀបនឹងជុកតិសត្វធ្វើការស្នើសុំសូមឲ្យខ្ញុំនឹងបានបដិសន្ធិជាមនុស្សវិញសូមឲ្យខ្ញុំបានបដិសន្ធិក្នុងសួគ៌ទេវលោកសំណួរសួរថាតើការស្នើសុំយ៉ាងនេះបានឬមួយក៏មិនបានលោកពន្យល់ថាបានខ្លះមិនបានខ្លះបាននោះយ៉ាងម៉េចបាននោះដោយសារកម្មរបស់សត្វដោយសារបុណ្យកុសលរបស់សត្វនឹងកសាងសន្សំនឹងណាគ្រប់គ្រាន់ណាទើបសត្វនឹងបានទៅកើតនៅកន្លែងល្អណាសត្វសុំបានដោយសារសត្វបានធ្វើដោយខ្លួនឯងណាសត្វបានធ្វើដោយខ្លួនឯងប្រសិនបើសត្វមិនធ្វើនៅអំពើនឹងដោយខ្លួនឯងទេសត្វធ្វើការស្នើសុំពិតជាសុំមិនបានទេអញ្ចឹងចំណុចដែលមិនបាននោះថាមកអំពីបុណ្យកុសលនឹងមិនគ្រប់គ្រាន់ណាបុណ្យកុសលនឹងមិនគ្រប់គ្រាន់អញ្ចឹងមិនអាចទទួលបានណាតាមការស្នើសុំរបស់ខ្លួនបាននោះទេណានឹងមានសភាពយ៉ាងនេះឯងឬមួយក៏លោកណាពន្យល់បែបសង្គមមួយទៀតលោកថាចង់បានសុខហុយយើងតែងតែចង់បានសុខធ្វើអីធ្វើអីហ្នឹងណាសុំឲ្យខ្ញុំបានសុខក៏ប៉ុន្តែរូប9ដែលនាំឲ្យបានសុខហ្នឹងណាគឺការមិនបៀតបៀនអ្នកដតីមិនព្យាបាទអ្នកដតីមិនសម្លឹងរំពៃចង់បានទ្រព្យសម្បត្តិរបស់អ្នកដតីណាមានខន្តីធម៌មានសច្ចៈធម៌នៅក្នុងចិត្តសន្តាន
ណាមានការអភ័យចំពោះអ្នកផងទាំងពួងមានចិត្តណាជាសប្បុរសចំពោះអ្នកផងទាំងពួងរួមទាំងខ្លួនឯងផងទើបបាននៅសេចក្តីសុខដល់ទៅពេលយើងធ្វើនៅហេតុផ្ទុយអំពីហ្នឹងយើងមិនបានសុខទេឧទាហរណ៍ថាយើងមិនចង់មានដំបៅទេតែយើងចេះតែអេះសាច់របស់យើងឬយកអ្វីហ្នឹងមកកោតសាច់របស់យើងដូច្នោះហើយយើងពិតជាមានដំបៅយើងពិតជាមិនអត់ដំបៅទេព្រោះអីយើងយកអ្វីមកកោតសាច់របស់យើងហ្នឹងឲ្យវារហែកណាបាត់ទៅហើយដូច្នោះរឿងអត់ដំបៅហ្នឹងគ្មានទេពីព្រោះអ្នកកោតនៅសាច់របស់អ្នកហើយដូចគ្នាអ្នកចង់បានល្អអ្នកធ្វើនៅអំពើមិនល្អមិនបានល្អទេអ្នកចង់បានសុខធ្វើនៅអំពើដែលមិនជាប្រយោជន៍មិននាំឲ្យបាននៅសេចក្តីសុខអ្នកមិនបានសុខទេអ្នកពិតជាបានទុក្ខជាក់ជាពំខានឡើយដូច្នោះចូលជានានុជនទាំងឡាយត្រិះរិះពិចារណាដោយសន្មតខ្លីៗថាយើងទាំងអស់គ្នាទីបំផុតគួងតែនឹងត្រូវបែកធ្លាយគ្រប់គ្នាគួងតែនឹងត្រូវបែកគ្នានៅថ្ងៃជាទីបំផុតជីវិតរបស់យើងគ្រប់គ្នាជាក់ជាពំខានឡើយគ្មាននរណាមួយជួបគ្នារហូតទេមួយអត្តភាពនេះបែកឪពុកបែកម្ដាយបែកកូនបែកប្រពន្ធបែកប្ដីបែកស្រីអ្នកណាទៅមុនបែកគេមុនអ្នកដែលនៅនឹងណាត្រូវបែកអ្នកដែលគេទៅមុននឹងហើយអ្នកដែលនៅនឹងទៀតណាគួងតែនឹងត្រូវទៅមិនយូរឡើយគួងតែនឹងត្រូវទៅណាមិនអាចនៅទីនេះរហូតមិនអាចញ៉ាំងជីវជួននេះឲ្យស្ថិតជាប្រក្រតីរហូតនោះទេនឹងអត្តភាពនឹងគឺមានការបែកធ្លាយក្នុងកាលជាទីបំផុតជាប្រក្រតីឥតមាននៅរហូតនោះទេអញ្ចឹងចម្រើនពរញាតិញោមប្រុសស្រីទាំងអស់គ្នាចម្រើនពរជ្រាបណាមានសភាពបែបនេះឯងគឺយើងត្រូវតែបែកធ្លាយក្នុងកាលជាទីបំផុតនៃជីវិតគ្រប់ទៅនឹងគ្នាបើជីវិតនេះណាត្រូវតែបែកធ្លាយក្នុងកាលជាទីបំផុតអង្វរកក៏មិនបានមិនស្ដាប់មិនទទួលយកការអង្វរកណាប្រឆាំងណាក៏មិនឈ្នះអញ្ចឹងញាតិញោមប្រុសស្រីអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយណាគួររកវិធីអ្វីផ្សេងណាគួររកវិធីអ្វីវិញទៅណាដើម្បីណាបញ្ជីអំពីរឿងនេះតាមទស្សនៈឬក៏តាមការរុករកក្នុងព្រះពុទ្ធសាសនាលោកបានចង្អុលបង្ហាញថាស្ដាច់ប្រយមប្រកាលនេះយើងប្រឆាំងមិនបានទេយើងអង្វរក៏មិនស្ដាប់យើងដែរឧទាហរណ៍ថានៅពេលដែលសេចក្តីស្លាប់នេះចូលមករកយើងសុំថាកុំយកខ្ញុំទៅអីកុំយកខ្ញុំទៅអីឬមួយក៏កុំអាលយកខ្ញុំទៅអីខ្ញុំចាំជួបកូនខ្ញុំឬក៏ខ្ញុំចាំជួបណាប្រពន្ធខ្ញុំឬចាំជួបប្តីខ្ញុំឬចាំជួបដានីចាំជួបណានោះឬសុំពេលវេលានឹងប៉ុណ្ណេះសិនប៉ុណ្ណោះសិនណាដើម្បីខ្ញុំធ្វើនៅកិច្ចនេះខ្ញុំធ្វើនៅកិច្ចនោះសិនណាអត់បានសុំយ៉ាងណាហ្នឹងក៏ដាច់ខាតដែរគឺគ្មានមនុស្សសេចក្តីតនាជាមួយយើងទេឬមួយថានៅពេលដែលយើងដឹងឧទាហរណ៍ថាយើងដឹងអញ្ចឹងទៅយោដឹងថាប្រយមប្រកាលហ្នឹងលោកមកទទួលហើយអញ្ចឹងយើងប្រឆាំងជាមួយនឹងលោកកាន់អាវុធណាយុទ្ធភណ្ឌដែលយើងចេះកាន់ណាយកទៅប្រយុទ្ធជាមួយនឹងលោកក៏លោកអត់ខ្លាចយើងណាក៏លោកអត់ខ្លាចយើងមិនខ្លាចយើងតល់តែសោះណាមិនខ្លាចយើងតល់តែសោះហើយចង់យើងណាទៅពួនសងំក្នុងទីណាក៏គាត់នឹងរកយើងឃើញដែរណាមិនអាចអាកំបាំងចំពោះគាត់ទេណាមិនអាចអាកំបាំងចំពោះគាត់ទេបើយើងអង្វរក៏គាត់ក៏មិនបានយើងប្រឆាំងជាមួយគាត់ក៏មិនកើតកាលបើដល់កាលកំណត់ហើយគឺត្រូវតែទៅណាសត្វលោកមិនអាចប្រឆាំងបានទេបើប្រឆាំងមិនបានយ៉ាងនេះតាមទស្សនៈឬក៏តាមការរុករកក្នុងពុទ្ធសាសនាលោកប្រាប់ថាជានានុជនទាំងឡាយដើម្បីឈប់អង្វរក៏គាត់ដើម្បីឈប់ប្រឆាំងដើម្បីឈប់ជួបមកគាត់មានតែយើងប្រព្រឹត្តណាប្រតិបត្តិដើម្បីចាក់ចេញអំពីគាត់មានតែប្រព្រឹត្តប្រតិបត្តិដើម្បីចាក់ចេញអំពីគាត់តាមរយៈនៃការធ្វើទានតាមរយៈនៃការរក្សាសីលតាមរយៈនៃការអប់រំចិត្តជាបណ្ដើរពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃពីមួយអត្តភាពទៅមួយអត្តភាពពីមួយអត្តភាពទៅមួយអត្តភាពនឹងជាបច្ច័យធ្វើឲ្យសត្វចាក់ចេញអំពីណាប្រយមប្រកាលនេះបានមើលព្រះសម្មាសម្ពុទ្ធមើលព្រះអរហន្តពុទ្ធមើលព្រះបច្ច័យកពុទ្ធមើលសាវកពុទ្ធដែលបានសម្រេចនៅសัพពញ្ញត្តញ្ញាណហើយមិនមាន
វិបាកគឺផលណាដែលធ្វើឲ្យសត្វស្ថិតនៅក្នុងសង្កតធរជាបន្តទៅទៀតទេអស់ជាតិជារៀបជាធិមរណៈសោកបរិទេវៈទុកទោមនស្សទុកឧបាយាទុកយ៉ាំបិច្ឆង្គលបតិតំពិទុកខੰងសង្ខតេណបញ្ចបាទានខន្ធាអស់នៅខន្ធ5ណាក្នុងណាលោកនេះទៅហើយណាមិនមានអត្តភាពជាបន្តទៅទៀតទេបើជាតិមិនមានជរាក៏មិនមានបើជរាមិនមានជាធិក៏មិនមានបើជាធិមិនមានមរណៈក៏មិនមានបើមរណៈមិនមានហើយសោកសៅសឹកសួលអូលអកន្តុកន្តិញមានមកអំពីណាដូច្នោះសុខប្រមែងកើតមានប្រកបដល់អរិយបុគ្គលទាំងឡាយឬដល់ព្រះខ័យណាស្របទាំងឡាយសូមអនុមោទនីណាថ្ងៃនេះម្ចាស់ដើមទៀនគ្រប់គ្នាមានសទ្ធាទឹកចិត្តបំពេញកោងការមហាកុសលតេកេណានុពទានសូមលោកអ្នកសពបរោះស្រីប្រុសទាំងអស់គ្នាជាប្រស្វាមីដែលមានសង្កហធចំពោះភរិយាក្តីទាំងកូនប្រុសស្រីដែលមានសង្កហធដែលមានតបធពូលគឺការតបគុណមានកតញ្ញូតាធចំពោះលោកអ្នកណាមានគុណក្តីសូមបងអោនសេចក្តីល្អណាបងអោនសេចក្តីល្អឲ្យស្ថិតនៅក្នុងការធ្វើទានឲ្យបានពេញលិញបរិបូឲ្យស្ថិតនៅក្នុងការរក្សាសិលណាឲ្យបានពេញលិញបរិបូឲ្យស្ថិតនៅក្នុងការអប់រំចិត្តឲ្យបានពេញលិញបរិបូការធ្វើទានឲ្យបានពេញលិញបរិបូនឹងយ៉ាងម៉េចគ្រប់នៅទានរបស់យើងគណៈពេលដែលជូនអាហារបរិភោគដល់ចាស់ព្រឹទ្ធាចារ្យលោកតាលោកយាយទាំងឡាយត្រូវធ្វើដោយសេចក្តីគោរពគណៈពេលដែលប្រគេននៅចង្ហាន់ដល់ព្រះសង្ឃត្រូវធ្វើដោយសេចក្តីគោរពណាគណៈពេលណាដែលលោកអាចារ្យប្រកូកប្រកាសប្រម៉ែប្រមូលគ្នាមកថ្វាយបង្គំណាត្រូវអញ្ជើញមកណានាំសមាទានសិលត្រូវនាំគ្នាអញ្ជើញមកណាហើយតាំងចិត្តសមាទានដោយសេចក្តីគោរពណាបន្តបន្តមកក៏ត្រូវតាំងចិត្តឧទ្ទិសផលនឹងជូនដល់បុព្វការីជនរបស់ខ្លួនណាដែលលោកបានបាក់បែកចែកឋានលះលោកនេះទៅកាន់បរលោកប្រមុខហើយសូមលោកមកទទួលអត្ថមនុញ្ញផលអំពីខ្លួនដែលភាសាពុទ្ធសាសនាលោកហៅថាបត្តានុមោទនាមយៈណាចែករំលែកនៅបុណ្យដែលយើងបានណាអំពីការធ្វើទានបានអំពីការរក្សាសិលបានអំពីការអប់រំចិត្តណាបានអំពីនមស្ការបានអំពីការសមាទានសិលបានអំពីការជូនចំណីអាហារដល់លោកយាយលោកតាបើគេនៅទេយវត្ថុដល់ប្រសង់លក្ខនឹងលក្ខណាបុណ្យកុសលទាំងផ្នែកអមិសទានទាំងផ្នែកធម្មទាននេះឯងឧទ្ទិសផលជូនដល់បុព្វការីជនណាមានទាយិកានាងរៃជាដើមដែលបានបាក់បែកចែកឋានលះលោកនេះទៅកាន់ប្រាក់លោកប្រមុខឲ្យទទួលអត្ថមនុញ្ញផលអំពីខ្លួនដែលភាសានៅក្នុងពុទ្ធសាសនាដោយសន្មត់តបេតនាងអត្តណោអនមូតនេអ្នកស្លាប់ទៅបានមកដល់ទីកន្លែងដែលឲ្យទានក្តីមិនបានមកដល់ទីកន្លែងដែលឲ្យទានក្តីតែបដិសន្ធិវិញ្ញាណនោះបដិសន្ធិត្រង់ទីកន្លែងដែលអាចអនមូតនេទានបានក៏បានត្រេកអរអនមូតនេជាមួយនឹងទានកុសលនេះកាលបើបានត្រេកអរអនមូតនេជាមួយនឹងទានកុសលនេះហើយក៏រមែងសោយនៅផលតាមសមគួរដល់បុណ្យកុសលរបស់ខ្លួនជាជាពំខានឡើយហើយបុគ្គលមានចិត្តកតញ្ញូតាធម៌មានចិត្តសង្កហធម៌ដ៏ប្រពៃគ្រប់គ្នានេះរមែងបានផលជាសុខទាំងក្នុងពេលបច្ចុប្បន្នទាំងពេលអនាគតទាំងក្នុងប្រលោកជាជាពំខានឡើយសូមអនុមោទនីលោកអ្នកដែលជាម្ចាស់ដើមទានប្រធានដើមបុណ្យគ្រប់គ្នាណាមានឧបាសកសុខនីត្រូវជាស្វាមីនៃសពលោកនីចនៈនិងភរិយាព្រមទាំងបុត្រលោកនីចនេញនិងភរិយាព្រមទាំងបុត្រឧបាសិកានាងរិនព្រមទាំងបុត្រអ្នកស្រីនាងរីនិងស្វាមីព្រមទាំងបុត្រឧបាសិកានាងរេតព្រមទាំងបុត្រអ្នកស្រីនាងរននិងស្វាមីព្រមទាំងបុត្រអ្នកស្រីនាងស៊ីណុននិងស្វាមីព្រមទាំងបុត្រលោកនាងណាននិងភរិយាព្រមទាំងបុត្រអ្នកស្រីសួនចន្ទណៃនិងស្វាមីព្រមទាំងបុត្រអ្នកស្រីរឿនសុកជានិងស្វាមីព្រមទាំងបុត្រមួយលើដោយបងប្អូនញាតិមិត្តស្រីប្រុសទាំងអស់គ្នាមានសទ្ធាទឹកចិត្តបំពេញកងការមហាកុសលឋានៈតកិណានុពទាននេះឧទ្ទិសផលជូនដល់អ្នកស្រីនាងរៃដែលបានបាក់បែកចែកឋានលះលោកទៅកាន់ប្រាក់លោកប្រមុខហើយសូមទាយិកាត្រេកអរអនុមោទនាជាមួយទានកុសលដែលស្វាមីកូនចៅប្រុសស្រីបងប្អូនបានធ្វើនឹងឧទ្ទិសជូនទៅឲ្យកំបីខានឡើយបើអ្នកស្រីមិនបានដឹងឮសូមអស់ទេវតាមានចិត្តបុណ្យនាំយកនៅអំពើល្អពូលគឺបុណ្យកុសលដែលកើតអំពីតក្កិណានុពទានទាំងមូលទាំងពេលល្ងាចនិងពេល
ណាព្រឹកឡើងនាសម័យថ្ងៃស្អែកកន្លះថ្ងៃនេះសូមបុណ្យកុសលទាំងមូលនៃកម្មវិធីបុណ្យតកេណានុពទាននេះណាឲ្យទាយិកានាងរៃបានត្រេកអរអនុមោទនាបានដឹងបានឮផងបើបានដឹងបានឮត្រេកអរអនុមោទនាហើយសូមសោយនៅផលតាមសមគួរដល់បុណ្យកុសលរបស់ខ្លួនកំបីក្លៀងក្លៀបទៅជាប្រការដតីបុណ្យកុសលនេះក៏សូមបានសម្រេចដល់សកៈទេវរាជស្ដេចនៃទេវតាស្ដេចចតឡោកកបាលទាំង4ទេវតារក្សានៅទឹកដីព្រៃព្រឹក្សាតាមលំដាប់ថ្នាក់សូមបានសម្រេចនៅបុណ្យអំពីម្ចាស់ដើមទានប្រធានដើមបុណ្យផងស្ដេចយមរាជនិរិយបាលស្ដេចក្រុងពាលីសូមបានទទួលចំណែកបុណ្យអំពីម្ចាស់ដើមទានប្រធានដើមបុណ្យផងបុណ្យកុសលនេះក៏សូមបានសម្រេចដល់ជួនញាតនិងមិនមែនជាញាតទាំងឡាយផងបានសម្រេចដល់មិត្តនិងសត្រូវទាំងឡាយផងបុណ្យកុសលនេះក៏សូមបានជាបច្ច័យជួយត្រូវទ្រូងអស់លោកអ្នកសាធុសពបរោះស្រីប្រុសមានលោកអាចារ្យគណៈកម្មការលោកយាយលោកតាប្រជាពុទ្ធបរិស័ទស្រីប្រុសគ្រប់រូបជាពិសេសម្ចាស់ដើមទានប្រធានដើមបុណ្យសូមបានប្រកបជួបប្រទះតែនឹងសេចក្តីល្អជន់មយុយឺនយូរសូមបានសុខចម្រើនគ្រប់គ្រប់កាលគ្រប់គ្រប់វេលាទីបំផុតទាំងអស់គ្នាសូមបានជាបច្ច័យរួចចាក់ទុកទាំងពួងកំបីក្លៀងក្លៀតទៅជាប្រការដតីឡើយការសំដែងព្រះសទ្ធម្មវិសេសទេសនាក្នុងវរុកាសនេះក៏ស្រួលទៅតាមកាលវេលាថាបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំងសង្ខារាឧបតវយៈធម្មិនុបច្ចិត្វានិរុឆន្ទិទេសង្ឃឧបសមោសុខោអចិរង្គវតយង្កាយោបតវងនិសេសតិឈុទ្ធោអពេតវិញ្ញាណោនិរដ្ឋង្គវកលឹងកៈរង្គអិចិតង្គបតិតង្គតុងហង្គខពមេវៈសមិជ្ជតុសាពីបុរីតុសង្កបាចន្ទុបណរសោយថាមនិជោគតិរសោយថាសัพពីតិយោវិវចន្ទុសពរូគុយណសតមេតិភវៈធន្តរាយោសុខៃទីឃាយុកោភវៈអភិវេតនសីលេសនិចាំងវុទ្ធាបជាយិណោចតរោធម្មាវត្តន្តិអាយុវណោសុខាំពលាំងអាយុវត្តកោតិរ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 
อนตรายาเป็นสันติยศาแจ้งยศธนังเลียบแข็งสดเพียงสังขังเลียงสไลอาญาณิพุทธังปฏิยาสวัสดิ์ภาษาญาจันทิวสันติยะเวียนตุเตจะพุทธังข้าเจียเยียเกียมาจิตานี่ตาหนึ่งเลยอย่าเร็วบ่อย